សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel តន្ត្រីថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់មកចែកម្លែកអ្នកនរគ្នាពីរបៀបធ្វើចង្វាក់ Electro House បែប set អីចឹងណាដែលឥឡូវពីគេពេញនិយមចិត្តស្ដាប់ច្រើនអញ្ចឹងឥឡូវយើងចូលមកកាន់វីដេអូមកគ្នាកុំឲ្យខាតពេលដំបូងយើងបើក FL Studio របស់យើងនឹងមកហើយបន្ទាប់មកយើងចុច add plugin Nexus មួយមកហ្នឹងហើយបន្ទាប់មកយើងចូលទៅcategory plug ហ្នឹងហើយបន្ទាប់មកយើងយកmood pad យើងសាកចុច chord តាមគេហ្នឹងមកយើងសាកចុច chord មកវាលើស្តៀងគេដែរនៅអត់លឿនវិញចាំតិចពី2ដងហើយអ្នកនរគ្នាអាចចុចតាមខ្ញុំបានដើម្បីឲ្យវាលឺ style បែប Electro House យើងដាក់វាទាំងពីរចេះមកវាឡើងលើវាលើហ្នឹងហើយអ្នកនរគ្នាវាលឺចឹងហើយឥឡូវយើងមកសាកអនុវត្តផ្ទាល់អ្នកនរគ្នាមើលហ្នឹងហើយអ្នកនរគ្នាឥឡូវខ្ញុំមានបាន chord មួយ chord បត់របស់បងឆនសវណ្ណរាជបត់ចាំទាំងដដហើយខ្ញុំបានចុច chord piano roll តាមគេអស់ហើយឥឡូវយើងសាកដាក់plug ដែលយើងថាចង់ធ្វើ style Electro House ហ្នឹងវាលឺមិនដែរឥឡូវយើងមកតាមអ្នកនរគ្នាចុច add នេះមកយើង copy piano chord ហ្នឹងមកហើយមកផាសក្នុងplug Electro House យើងផាសវាមកហើយយើងកាត់នេះជា2ចាជា2ចឹងហ្នឹងហើយណាហើយបន្ទាប់មកយើងទាញវាចាក់ចុច shift ឲ្យជាប់ហើយចុច mouse ឆ្វេងហើយអស់វាតាមខ្ញុំអញ្ចឹងមកចាប់តិចខចុចថ្មីហើយយើងសាកស្ដាប់វាហ្នឹងហើយណាគ្នាវាលើចឹងឥឡូវយើងសាកគុំយើងសាកស្ដាប់ជាមួយនឹង channel មកដូចនេះអានសម្បត្តិចប់បងថប់ដងហាមស្ទើរស្រាប់ឈាមជើងឈានដាច់វាយើង delay ខ្លាំងតិចផ្លាត់Electro House របស់យើងហ្នឹងយើងបិទ delay វាច្រើនទៅបើយើងចង់ឲ្យវាមាន delay ហ្នឹងយើងអាចមកស្រីវានៅក្នុងset វាចូល mixing mixer នេះមកហើយយើងដាក់ delay អញ្ចឹងណាសងតែយើងស្លាញ់អានេះខ្ញុំក៏ឧទាហរណ៍ខ្លីៗឲ្យអ្នកនរគ្នាស្រួលមើលអានសម្បត្តិចប់បងថប់ដងហាមស្ទើរស្រាប់ឈាមជើងឈានដាច់ទៅមុខមិនដូក្នុងសម្បត្តិចាបងមិនលឺវាឆានរបស់យើងវាលឺខ្លាំងតិចយើងទៅដាក់វាតិចទៅនេះខ្ញុំឧទាហរណ៍ណាខ្ញុំអត់តែមិនទៅ mixing មិនអីទេអានសម្បត្តិចប់បងថប់ដងហាមស្ទើរស្រាប់ឈាមជើងឈានដាច់ទៅមុខមិនដូក្នុងសម្បត្តិចាបងមិនអាចជួចិត្តសន្ធប់អូនកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសងខាបងត្រៀមផុតនឹងរលត់ទីទុកព្រោះចិត្តស្លាប់ហួងទ្រាំយើងបែកគ្នាទាំងបងខំដូចតន់ឲ្យបងចាំពីឆ្នាំសំថែគេមកខ្ញុំ add capella នេះដាក់ឲ្យ smooth feeling តិចណាកុំឲ្យវា smooth ពេកយើងកាត់សាប់វាចោលដាក់ này dương xí xong rồi nặng ngọc nên xoắn thế là bỏ call mixing
គឺអ្នកនរគ្នាស្ដាប់ទៅឮបែបមិនអ្នកនរគ្នាចូលចិត្តអ្នកគ្នាអត់ស្រីអញ្ចឹងទៅអានេះខ្ញុំធ្វើលេងធ្វើឧទាហរណ៍អ្នកនរគ្នាមើលអញ្ចឹងអានសម្បត្តិបងចាប់បងថប់ដងហើមស្ទើរស្រាប់ឈាមជើងឈានដើរទៅមុខមិនរូក្នុងសម្បត្តិបងចាបងមិនអាចជួចិត្តសឹងថប់អូនកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសងខាបងត្រៀមផុតនឹងរលត់ទីទុកព្រោះចិត្តស្លាប់ហួងទ្រាំយើងបែកគ្នាទាំងបងខំដូចតន់ឲ្យបងចាំពីឆ្នាំសុំថែគេមានសងខំយើងអែដាក់ផ្លាត់នឹងកន្លែងតង់អែនេះមួយទៀតមកហ្នឹងហើយយើងចូលឡើងខប់ហ្នឹងហើយកូពីវាដូចតែមិនដែរមកពីមកយើងដាក់ផ្លាត់វាយើងនេះមកហើយយើងកូពីហើយយើងទាញវាដូចអាមិនដែរមកពីជិះមកអូ sorry ពីតែថ្មីពីតែថ្មីទៀងខំជាស្អីហ្នឹងអត់ណាទីវាជាពីឆែកហ្នឹងហើយមិនត្រូវពីវាម្លងមកប្រឡាមកប្រហោះចឹងនេះពីវាម្លងចឹងមកយ៉ាងណានេះពីទៅហ្នឹងនេះក៏ពីតាមទៅអត់ខំសំខាន់ឲ្យតែចុចខតទៅត្រូវវាលឺអត់ភ្លាវហើយលឺឡើងភ្លាវហើយមានសងខំក៏ប្រឹងញញឹមទាំងដឹងថានឹងឃ្លាតអូនចិត្តជឿត្រង់ក៏ប្រឹងយល់ព្រមឲ្យអូនទៅខំបាក់ភ្នែកទាំងទ្រូងងជឿមើលអូនជាពុំចាច់ហ្នឹងហើយហ្នឹងនេះឥឡូវយើងសាកដាក់បាល់មើលដាក់អីមើលមិនដែរណូណូសាកប្រើ citrus dip 2ខ្ញុំឧទាហរណ៍ណាបងប្អូនជាចុចសាកថ្មី Ctrl C ផាកក្នុង dip 2 Ctrl V យើងដាក់វានៅ C ជុំអានសម្បត្តិបងចាប់បងថប់ដងហើមស្ទើរស្រាប់ឈាមជើងឈានដើរទៅមុខមិនរូយ៉ាលោកនេះតើអ្នកនរគ្នាមានអីគួរសមទេណាតែយើងបាក់ហើយនេះយើងដាក់បាក់មួយទៀតបាក់ឡើងតង់អេកូពីខតនេះមួយទៀតណាមកតុបទៅស៊ីទៅវីជាពីចឹងកុំឲ្យខាត់ពេក yes ខ្ញុំក៏ប្រឹងញញឹមទាំងដឹងថានឹងឃ្លាតអូលឺខ្លាំងពេកដល់វាអមតអសនមកដឹងណាស់ហ្នឹងគេហៅគេដែរខ្ញុំតាមយល់ខ្លួនឯងខ្ញុំក៏ប្រឹងញញឹមទាំងដឹងថានឹងឃ្លាតអូនចិត្តជឿត្រង់ក៏ប្រឹងយល់ព្រមឲ្យអូនទៅខំបាក់ភ្នែកទាំងទ្រូងងជឿអស់ឡើយយើងមករកគិតមកដាក់គិតដៃវាលូនយហ៎file electron key Anh sầm bột Anh sầm
យើងរត់ស្នេហ៍ក្លែបក៏បានស្ញែក៏បានអាហ្នឹងឲ្យយើងសាប់ទៅលឺប្រួសេះយើងនេះចុះសិនបានសម្បត្តិបងចាប់បងថប់ដងហើមបានសម្បត្តិបងចាប់បងថប់ដងហើមបានសម្បត្តិបងចាប់បងថប់ដងបានសម្បត្តិបងចាប់បងថប់ដងអត់ទេអានឹងយើងត្រូវចំណាយពេលតិចអីហើគ្រឿងខៅហ្នឹងបើយើងហើអត់ត្រូវក៏វាបត់យើងមកស្ដាប់ទៅវារៀងថប់អត់ស្អីមានenergy ថាមពលស្ដាប់ទៅវាហប់ចឹងណាបានសម្បត្តិបងចាប់បងថប់ដងហើមស្ទើរស្រាប់បានសម្បត្តិបងចាប់បងថប់ដងហើមបានសម្បត្តិបងចាប់បងថប់ដងហើមស្ទើរស្រាប់ឈាមជើងឈានដើរទៅមុខមិនរូក្នុងសម្បត្តិបងចាបងមិនអាចជួចិត្តសឹងថប់បងកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសង្ខារបងត្រៀមផុតនឹងរលត់ទីទុកព្រោះចិត្តស្លាប់ហួងទ្រាំយើងបែកគ្នាទាំងបងខំដូចតឲ្យបងចាំពីឆ្នាំសំថែគេបានសម្បត្តិបងចាប់បានសម្បត្តិបងចាប់បងថប់ដងហើមស្ទើរស្រាប់ឈាមជើងឈានដើរទៅមុខមិនរូក្នុងសម្បត្តិបងចាបងមិនអាចជួចិត្តសឹងថប់បងកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសង្ខារបងត្រៀមផុតនឹងរលត់ទីទុកព្រោះចិត្តស្លាប់ហួងទ្រាំយើងបែកគ្នាទាំងបងខំនេះអ្នកនរគ្នាពេលខ្ញុំធ្វើ electro house ខ្ញុំចូលចិត្តដល់ខ្ញុំស្លាញ់នេះឬ high hat ទៅវាស៊ីគ្នាយក funky drum phone មកទីគេមើលថាវីដេអូនោះទៅខុសបានសម្បត្តិបងចាប់បងថប់ដងហើមស្ទើរស្រាប់ឈាមជើងឈានដើរទៅមុខមិនរូក្នុងសម្បត្តិបងចាបងមិនអាចជួចិត្តសឹងថប់បងកំ នឹងគ្នាគ្រឿង kick snare hi hat នេះអ្នកនរគ្នាហឹកខ្លួនឯងណានេះខ្ញុំគាត់ឧទាហរណ៍អ្នកនរគ្នាបានមើលពីតិចនេះតិចតួចចែកអ្នកនរគ្នាអញ្ចឹងខ្ញុំមិន professional ទេខ្ញុំគាត់ថាចែកម្លែកអ្នកនរគ្នាបានមើលលេងនៅផ្ទះរៀនចង់ធ្វើភ្លេងធ្វើទុកសៅខ្លួនឯងអញ្ចឹងធ្វើយ៉ាងណាបើសង្ខារបងត្រៀមផុតនឹងរលត់ទីទុកព្រោះចិត្តស្លាប់ហួងទ្រាំយើងបែកគ្នាទាំងបងខំដូចតឲ្យទ្រាំយើងបែកគ្នាទ្រាំយើងបែកគ្នាទាំងបងខំដូចតឲ្យបងចាំពីឆ្នាំសំថែគេទាំងបងខំដូចតឲ្យបងចាំពីឆ្នាំសំថែគេរៀនសងខំដល់ប្រឹងយើងដាក់ feel មកលោក feel សាកដាក់នេះមួយរៀនសងខំដល់ប្រឹងញញមើលណាឡូរៀនសងខំ
ឈឺមើលអូនជាពុំចៃភ្លើចាំយកពើសល់ពីគេគួរជឿតែបងនឹងនេះមិនមានពេលជួបគ្នាដូចមកបានសម្បត្តិអូនចាប់បងថប់ដង្ហើមស្ទើរស្រកឈាមជើងឈានដើរទៅមុខមិនដូរក្នុងសម្បត្តិអូនចាបងមិនអាចជួចិត្តសឹងថប់អូនកំណត់ឲ្យបងចាំធ្វើយ៉ាងណាបើសងខាបងត្រៀមផុតនឹងរលត់ទីទុកព្រោះចិត្តស្លុតហួងទ្រាំយើងបែកគ្នាទាំងបងខំដូចបានឲ្យបងចាំពីឆ្នាំសុំថែគេមានសងខំក៏ប្រឹងញញឹមទាំងថានឹងឃ្លាតអូនចិត្តជាត្រង់ក៏ប្រឹងយល់ព្រមឲ្យអូនទៅខំបាក់ភ្នែកទាំងព្រមងឈឺមើលអូនជាពេលបងនឹងនេះហ្នឹងហើយអ្នកគ្នាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេហើយបើអ្នកទាំងអស់គ្នាមានចំណល់អីចង់សួរអាច comment នៅក្រោមវីដេអូហ្នឹងបានហើយកុំភ្លេចជួយចុច like subscribe និងដាក់ notification ផងបាទមិនមែនហឹងមីទេណានិយាយលេងអ្នកគ្នាអញ្ចឹងកុំភ្លេចជួយគាំទ្រផងអានេះជាវីដេអូទី1នៅក្នុង channel នេះហើយអ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើបែបចង្វាក់អីផ្សេងៗទៀតអ្នកនរគ្នាអាច comment នៅខាងក្រោមវីដេអូហ្នឹងបានអូខេអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយ